សាហាវ សូមលោកតាធ្វើម៉េចឲ្យកូនចៅលោកតានេះចេញមក វាធ្វើឲ្យគេគ្រប់គ្នាខ្លាចរអា គេគ្រប់គ្នារកស៊ីនេសាទត្រី ខ្លួនទៅរកស៊ីនេសាទក្រពើ ព្រោះតែគុណធម៌ ដូច្នេះទុកវាក៏អត់ប្រយោជន៍ដែរ បានធ្វើឲ្យមនុស្សម្នាក់ហ៊ានលះបង់អ្វីអ្វីៗគ្រប់បែបយ៉ាង នេះជាលើកទី1ហើយដែលឯងធ្វើឲ្យពុកខកចិត្ត អត់ខ្ញុំសុំទោសណាពុកខ្ញុំមិនកំសាកទេខ្ញុំនឹងធ្វើអ្វីៗទាំងអស់ដើម្បីពុក ឯងស្រឡាញ់ខ្សោយកូនអញហ៎ បងស្រឡាញ់សយ ឯងត្រូវគិតថាពេលនេះអញជាសត្រូវរបស់ឯង សន្ធឹកផ្លែដាវសង្គ្រាមបេះដូងជាមួយកម្ពុជាតារាចម្រៀងពេញនិយមព្រាបសុវត្ថិក្នុងខ្សែភាពយន្តរឿងនេសាទក្រពើបញ្ចាំង5រោងរួមគ្នា